បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះខ្ញុំត្រៀមរួចហើយបងបងប្អូនបាទថ្ងៃនេះជៀនបកាបាទបងប្អូនបាទហ្នឹងហើយជៀនបកាឲ្យបងប្អូនមើលបាទហ្នឹងហើយអរគុណយើងទៅមើលទាំងអស់គ្នាបាទទៅជៀនបកាទាំងអស់គ្នាបាទ បាទបងប្អូនជាដំបងយើងដាក់ប៊ឺខ្ញុំជៀនបកាជាមួយប៊ឺបងប្អូនបាទហ្នឹងហើយខ្ញុំដាក់ប៊ឺចូលទៅហើយនេះហើយយើងដាក់ឲ្យវាក្តៅណាបងប្អូនទាំងអស់គ្នាបាទដាក់ឲ្យវាក្តៅសិនក្តៅឲ្យវារលាយប៊ឺសិនណាបាទបន្ទាប់មកទៀតបានយើងដាក់បង្គាចូលបាទហ្នឹងហើយមើលបាទកន្លែងនេះកូរវាឲ្យរៀងនេះតិចមកបាទដាក់ឲ្យវាក្តៅប៊ឺឲ្យវាមើលទៅមកល្មមបាទកុំឲ្យក្តៅពេកដាក់ខ្លោចបង្គាបាទឃើញមួមហើយអញ្ចឹងខ្ញុំដាក់បង្គាចូលហើយបាទហ្នឹងហើយដាក់បង្គាចូលហើយបាទបង្គានេះគឺអាខ្ញុំបកឲ្យស្រាច់ហើយបាទបកឲ្យស្រាច់កឹះអាចកឹះអីឲ្យមកស្អាតបាទបងប្អូនបាទហ្នឹងហើយបងប្អូនអញ្ជើញបាទមើលទៅតំណងអត់បងប្អូនបាទហ្នឹងហើយអឺជួយ comment ប្រាប់ម្នាក់មួយផងបាទខ្ញុំនឹងព្យាយាមធ្វើវីដេអូផ្សេងៗដើម្បីឲ្យបងប្អូនទស្សនាតបាទអរគុណ បាទបងប្អូនបាទបន្តមកទៀតខ្ញុំដើម្បីកុំឲ្យយើងហូបទៅវាតលន់អីចឹងណាបាទខាត់តលន់អញ្ចឹងយើងដាក់បន្លែលាយជាមួយចូលខ្លះទៅបាទអាហ្នឹងសម្រាប់ខ្ញុំបាទបាទទីទៀតខ្ញុំនឹងដាក់ការស្ពៃចូលទៅម្ដុំពីរដុំដើម្បីយើងហូបកុំឲ្យវាតលន់បាទហ្នឹងហើយសូមអញ្ជើញទស្សនាតបាទ បាទបងប្អូននេះទៅទៀតខ្ញុំដាក់ចូលទៅហើយបាទផ្កាស្ពៃបាទយើងហូបជាមួយផ្កាស្ពៃបាទហើយនឹងមានទឹកជ្រលក់ទឹកអីទៀតណាបងប្អូនបាទតែខ្ញុំអត់បានថតទេធ្វើទឹកជ្រលក់ធ្វើអីហ្នឹងបាទហ្នឹងហើយមើលទៅអានេះខ្ញុំដួសបកាចេញមកហើយបាទអីវារៀងឆ្អិនជ្រុលបន្តិចហើយបាទហ្នឹងហើយហ្នឹងខ្ញុំទុកតែផ្កាស្ពៃទុកឲ្យវារៀងទន់បន្តិចបាទខ្ញុំលើកមកបាទចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនសូមជម្រាបលាបាយបាយ។